Security.
at that browser plug in នឹង Adobe Flash Printer Adobe Flash Printer ជុំទៅ at that browser របស់យើង browser នឹងមានអីមានដូចជា Zoom មានដូចជា Google browser មានដូចជា Firefox ជុំទៅបាទតែទី3 update OS ហើយឡើង version 3 OS ហ្នឹងគឺ Windows 7 Windows 7 Windows 8ចឹងទៅដូចទៅតើខ្មៅ Windows 7 update ទៅ Windows 10ចឹងទៅហ្នឹងចឹងហ្នឹងត្រូវ update ពីរហូតចឹងទី4ត្រូវស្គាល់ច្បាស់ពី topic website ណែមុននឹងចូលទៅ view ឬ download យើងត្រូវស្គាល់ច្បាស់ដូច website ទូអញ្ចឹងយើងស្គាល់ច្បាស់ហើយយើងចូលដល់ឡូតចូលមើលអីអត់អីណាតែ website ផ្សេងៗហ្នឹងយើងមួយនឹងដោនឡូតជួនកាលវាតែបង្កប់មេរោនៅក្នុងហ្នឹងនៅក្នុងអា software ដែលយើងត្រូវការហ្នឹងវាផ្ទៃឈ្មោះជាទីចាប់អារម្មណ៍មកប៉ុន្តែវាចូលមេរោហ្នឹងដែរហ្នឹងហើយអញ្ចឹងវាអាចធ្វើឲ្យពួក hacker ចូលក្រុមឬ computer បាទទី5ទី4ហើយទី5 install script blocker ទោះជា no script to automatically ចាំទី5 virus តាមរយៈ email តាមរយៈ email យើងក៏មានមេរោគដែរព្រោះមានអ្នកមួយចំនួនហ្នឹងគេញោមមកតាចម្លែកចម្លែកអញ្ចឹងយើងមុននឹងចិត្តក៏យើងត្រូវមើលដែរពីព្រោះហ្នឹងវាអាចជាមេរោគណាអាចកប់មេរោគចូលលេងនេះស្រាប់ឃើញសារមកភ្លឹងចុចស្គប់ភ្លឹងចុចស្គប់ចឹងយើងមិនតាន់បានមើលច្បាស់អក្សរហ្នឹងជាសារអីហ្មងចឹងយើងត្រូវពិនិត្យភាសាខ្លះយើងមើលមិនមានអក្សរមានអីហ្មងហ្នឹងមានលក្ខណៈអីស្មុគស្មាញអញ្ចឹងអាហ្នឹងជាលក្ខណៈដេរ៉ូហើយចឹងយើងត្រូវតែមើលដែរបើគេញ៉ាំមកមានឈ្មោះមានអីត្រឹមត្រូវឬមានអក្សរមានអីលក្ខណៈត្រឹមត្រូវដែលថាមើលទៅយូរហ្នឹងតែយើងចុចហើយបើចឹងទេតែចុចវាចូលមេរោគហើយនៅក្នុងប្រព័ន្ធ computer របស់យើងអរគុណ